บ่าวบ้องบ่าวทั้งอ๋อគ្នាឃើញថាឥឡូវនឹងពួកខ្ញុំនៅផាកហើយឃើញយាយយាយពងវាយពីងប៉ងក៏ចាប់អារម្មណ៍ក៏លួចថតគាត់មិនតិចទេនៅឃើញគាត់កំពុងតែវាយពីងប៉ងយ៉ាងសប្បាយរីករាយបើក៏រំទេនេះអាស្រួលបញ្ញាម